ថ្ងៃដែលបងប្អូនយើងទាំងអស់គ្នាព្រមទាំងខ្ញុំផ្ទាល់មិននឹកស្មានថាយើងទទួលប្រពរយ៉ាងអស្ចារ្យយើងគិតមិនដល់ស្មានមិនឃើញគិតមិនចេញប៉ុន្តែនេះជាការពិតខ្ញុំនឹងបន្តិចទៀតនេះខ្ញុំនឹងសូមព្រះអង្គនឹងបើកសម្ដែង មិនត្រឹមតែព្រះបន្ទូលការស្ដីបង្រៀនគឺព្រះពរនៅក្នុងព្រះបន្ទូលនោះបងប្អូនតាមខ្ញុំមកតន់ថ្ងៃនេះខ្ញុំនឹងសុំដល់ព្រះអង្គនឹងមិនត្រឹមតែបើកសម្ដែងពីអត្តន័យខ្លឹមសារសេចក្តីបង្រៀនពីព្រះបន្ទូលប៉ុន្តែជំរឿក្នុងពីព្រះបន្ទូលនឹងគឺព្រះពរហើយបងប្អូនយើងនឹងបានទទួលព្រះពរ គ្រប់រូបគ្រប់ព្រលឹងគ្រប់គ្រប់គ្នាទាំងមេទាំងមេយ៉ាងជាក់ស្ដែងយ៉ាងអស្ចារ្យយ៉ាងស័ក្តិសិទ្ធិនេះជាការពិតនឹងខ្ញុំនឹងបង្ហាញជូនបងប្អូននៅពេលបន្តិចទៀតនេះមុននឹងចាប់ផ្ដើមខ្ញុំនឹងសូមនាំចិត្តអារម្មណ៍បងប្អូននឹងគិតពិចារណាជាមួយនឹងខ្ញុំ បងប្អូនយើងពិចារណាត្រិះរិះជាមួយនឹងខ្ញុំនៅក្នុងប្រាជ្ញាចិត្តនៅក្នុងចក្ខុនិស័យនៅក្នុងវិញ្ញាណនៅក្នុងព្រលឹងរបស់យើងយ៉ាងជំរឿអាចកំបាំងនៅក្នុងដួងកាយរបស់យើងព្រោះយើងវាមានពីរបីសត្វខាងក្រៅជាសាច់ឈាមខាងក្នុងព្រលឹង ហើយក្នុងព្រលឹងនោះមានកំណត់ខាងក្នុងកំណត់នោះក្នុងព្រលឹងនឹងកំណត់មានព្រលឹងព្រលឹងយើងខាងក្នុងដែលយើងមើលមិនឃើញក្នុងព្រលឹងយើងមានកំណត់មានប្រាជ្ញាមានការគិតប៉ុន្តែទាំងអស់នឹងមានក្នុងមួយទៀតគឺព្រលឹងដួងកែវយើងដែលយើងជាអ្នកណាពិតនោះចាំតែដួងកែវព្រលឹងដួងកែវជំរឿនៃ បុគ្គលមួយរូបមួយរូបមិនដែរនឹងពិតមែនតើណាស់សត្វបដូលនៅកដាលនោះគឺយើងពិតខាងក្រៅនោះព្រលឹងកំណត់គិតអីនឹងយើងដែរប៉ុន្តែមិនសូវពិតទេចង្កោតគិតនឹងចង្កាខុសចង្កាត្រូវគិតនឹងចង្កាល្អចង្កាមិនសូវល្អគឺយើងដែរប៉ុន្តែរឿងនឹងមិន អចិន្ត្រៃយ៍ទេរឿងនឹងមិនអមតៈទេរឿងនឹងវាអត់គង់វង្សទេលោកខុសវាឆ្កងភាកច្រើនខុសប៉ុន្តែព្រលឹងដួងកែវនោះខាងក្នុងដែលព្រះយើងនោះគឺជាបុគ្គលមួយរូបដែលជាបុគ្គលដែលអរូបិយដែលអត់មានរូបគឺបុគ្គលនោះឯងគឺយើងពិតយើងនោះឯង គឺជាកូនព្រះពេជ្រយើងនោះឯងមិនរលត់រលាយមិនខុសមិនឆ្កងមិនអន្តរាយពីព្រោះព្រះអង្គបានសង្គ្រោះយើងនោះឯងណាយើងចែកជាពីរទេតាមពិតបងប្អូនសាច់ឈាមហើយព្រលឹងប៉ុនក្នុងព្រលឹងនឹងមានព្រលឹងដួងកែវក្នុងនោះទៀតមិនមែនដួងកែវព្រលឹងដាច់គ្នាអត់ទេនៅក្នុងគ្នានោះ នៅពេលដែលយើងស្លាប់ទៅរមួយនៅពេលដែលព្រះរើសយើងចូលនគរឋានសួគ៌បងជំរុះចោលទាំងអស់សបកក្រៅសបកក្នុងអីបងចុះយកតែបដូលមួយទេណាដូច្នេះយើងមានតែពីរទេណាបងប្អូនសាច់ឈាមហើយព្រលឹងហើយព្រលឹងនឹងមិនមែនចែកជាពីរទេព្រលឹងនឹងគ្រាន់តែថាសបកព្រលឹងនឹងវាអត់បានគង់វង្សប្រមាណទេប៉ុន្តែព្រលឹងដួងកាយដែលព្រះរើសនោះថ្លៃថ្លាបរិសុទ្ធដោយសារ ព្រះគុណព្រះអង្គដែលសាប្រលោះហេតុបងប្អូនស្ងួនភ្ញាជាបងប្អូនបរិសុទ្ធជាក្រុមបរិសុទ្ធជាបងប្អូនកូនព្រះកូនព្រះព្រះវរវិតាជាប្អូនព្រះយេស៊ូគឺបងប្អូននោះឯងដែលខ្ញុំនិយាយបងប្អូននឹងក្រៅខ្ញុំនិយាយក៏បាននិយាយក៏បានជាងកោនបាច់និយាយក៏បានពីព្រោះនិយាយទៅវាអត់ជាប់ខ្ពាកខ្ពាកខ្ពាកមួយចេញទៅវាហោវូចេញទៅចេញចោលនោះជាសាច់ឈាមរបស់យើង ណាដូច្នេះសូមយល់ខ្ញុំឥឡូវនេះនិយាយពីដួងកាយព្រលឹងខ្ញុំទៅដួងកាយព្រលឹងបងប្អូន
តាមរយៈព្រះបន្ទូលបរិសុទ្ធតាមរយៈព្រះវិញ្ញាណបរិសុទ្ធចឹងអាចបានយើងមានតំណែងទំនងជាមួយនឹងគ្នាថ្លៃថ្លាអត់ដាច់អត់ល្បូតអត់ខុសអត់ឆ្គងអត់មានសៅមងអត់មានរឿងអាក្រក់អត់មានរឿងចម្រៃ ដោយសារព្រះវិញ្ញាណបរិសុទ្ធដោយសារព្រះបន្ទូលបរិសុទ្ធដោយសារព្រះអង្គថែរក្សាដឹកនាំមិត្តភាពហើយនឹងការតំណាក់តំណងការស្និទ្ធស្នាលការស្រឡាញ់ការរាប់អានគ្នានៅក្នុងរយៈស្ពានមានមេត្រីនៅក្នុងព្រះវិញ្ញាណបរិសុទ្ធនោះឯងនឹងឈាមព្រះយេស៊ូវក្រៅពីនឹងបងប្អូនឯងកុំឲ្យសង្ឃឹមលើពួកវានោះពេកវានឹងណាស់ខ្ញុំថាវានឹងគឺសាច់ឈាម វានឹងជាកំណត់មនុស្សវានឹងជាពលឹងមនុស្សមិនសូវសំខាន់ទេរបស់ហ្នឹងទាំងខ្ញុំទាំងបងប្អូនការខុសការឆ្គងច្រើនជាងការត្រូវមិនមែនច្រើនខុសទាំងអស់ខុសទាំងអស់បងប្អូនគ្មានស្អីរាប់បានទេប៉ុន្តែនៅពេលដែលពលឹងឌួងកែវដែលព្រះវិញ្ញាណបរិសុទ្ធគង់ជាមួយបងប្អូននោះត្រូវរហូតមិនមែនសាយយើងត្រូវទេព្រះវិញ្ញាណបរិសុទ្ធរក្សាយើងនោះឲ្យត្រូវរហូត នៅពេលដែលយើងចង់ចិត្តគំនិតឌួងកែវយើងជាមួយព្រះមានបរិសុទ្ធនឹងព្រះបន្ទូលព្រះអង្គនោះនៅពេលនោះឯងដែលយើងចេញមកជាមេជាអ្នកដឹកនាំជាប្រធាននៃពលឹងយើងនៃសាច់ឈាមនេះពេលនោះយើងត្រូវរហូតប៉ុន្តែភាគច្រើនយើងឲ្យពលឹងយើងជាអ្នកមេដឹកនាំមានពលឹងឌួងកែវហ្នឹងពលឹងធម្មតាចិត្តយើងគំនិតយើងហើយជួនកាលយើងអត់ទាំងឲ្យពលឹងយើងដឹកនាំយើងឲ្យសាច់យើងឈាមយើងឲ្យខ្លាញ់យើងដឹកនាំ ពេលយើងឲ្យសាច់យើងឈាមយើងខ្លាញ់យើងដឹកនាំបងប្អូនទៅហើយណាកូឡេស្តេរ៉ុលសាច់ឈាមតើសាច់ឈាមដឹកនាំទៅហើយពិចារណាចុះបងប្អូនជីវិតយើងបើពេលណាសាច់ឈាមដឹកនាំវាទៅហើយតាមសាច់ហើយឈាមបងប្អូនដឹងទេសាច់ហើយឈាមសាច់ហើយឈាមយើងគិតទៅប៉ុណ្ណេះចុះយើងដាក់សាច់យើងថាត្រីក៏ដោយសាច់ជ្រូកក៏ដោយសាច់គោក៏ដោយសាច់មាន់ក៏ដោយដែលមានសាច់មានឈាមមានឆ្អឹង នឹងទូទឹកកកយើងដាក់ទូទឹកកកដាក់ឲ្យត្រឹមត្រូវខ្ចប់ត្រឹមត្រូវយើងទុកមួយទឹកពីរហ្មងបងប្អូនហើយទាញមកហើយសាច់ឈាមនឹងវាល្មិចដែរវារៀងមានធំក្លិនបាទពាកធំក្លិនពាកស្រាលណាបើតាមពិតស្អុយហើយរលួយសាច់ឈាមនឹងត្រូវស្អុយរលួយទៅជារបស់ស្មោកគ្រោកទៅជាមេរោគ មកហើយបងប្អូនបើយើងគិតទៅថាយើងតាមសាច់ឈាមយើងចឹងទៅហើយបងប្អូនហាមាត់ឡើងចេញមកសាច់ឈាមយើងស្ដាប់មកសាច់ឈាមគឺស្អុយក្រឹកទាំងគេទាំងខ្ញុំប៉ុន្តែបើយើងហាមកតាមពលឹងវិញ្ញាណយើងដូចគ្រាន់បើបន្តិចពីព្រោះវាមិនសូវសាច់ឈាមប្រមាណតែវានៅខុសច្រើនប៉ុន្តែនៅពេលដែលយើង ចេញមកកំណត់យើងបបោមាត់យើងកាយវិការចេញមកតាមពលឹងឌួងកែវយើងដែលនៅក្លុតជង្គង់នៅក្រោមអាណាព្យាបាលការគ្រប់គ្រងការថែរក្សារបស់ព្រះវិញ្ញាណបរិសុទ្ធនោះខ្ញុំសន្យាជូនបងប្អូនទាំងអស់គ្នា 100% ថាយើងចេញមកធ្វើត្រឹមត្រូវល្អប្រសើរឧត្តមឧត្តមថ្លៃថ្នូរគ្រប់យើងស្ដាប់មកកាន់ចង់គ្រប់ បងប្អូនយើងយល់ទេអ្នកខ្លះហាមាត់ឡើងយើងស្ដាប់ទៅយើងដូចមិនចង់ស្ដាប់មើលស្ដាប់មើលដូចអត់ប្រយោជន៍អត់ប្រយោជន៍ប៉ុន្តែມັນអាក្រក់ទេប៉ុន្តែល្អក៏អត់ល្អដែរអត់មានប្រយោជន៍ទាំងអស់អត់មានអាក្រក់សៅមងទេប៉ុន្តែអត់ប្រយោជន៍បងមិនស្ដាប់ក៏បានដែរបងប្អូនដឹងដែរណាអ្នកណានិយាយមកកោកៗៗមកយើងមិនស្ដាប់ក៏បានដែរអត់ប្រយោជន៍ទាំងអស់អត់នេះ ចេញតែសំឡេងហើយតែពាក្យទេប៉ុន្តែក្នុងសំឡេងហើយពាក្យអត់ន័យទាំងអស់ប៉ុន្តែសំឡេងខ្លះចេញមកពាក្យខ្លះចេញមកគឺមិនត្រឹមតែអត់ន័យគឺធ្វើឲ្យយើងសគាទៅជាធ្វើឲ្យយើងឈឺក្តៅធ្វើឲ្យយើងមិនចុះចិត្តអក្រក់ណាស់សាហាវណាស់ខ្មៅក៏ខ្វក់ប៉ុន្តែពាក្យល្អទាំងអស់ប៉ុន្តែន័យខ្មៅក៏ខ្វក់មេរោគ សត្វតែពោពេញទៅដោយសេចក្តីស្លាប់សេចក្តីស្លាប់បបោមាត់បើកមកគឺចេញពីភ្នក់ខ្មៅបងប្អូនដឹងណា
ពីរោមចំពុក៣ប្របោមាត់ជាភ្នោខ្មោចនៅក្រោមដាតមានពឹសរបស់ពោះវែកចេញមកគឺសាហាវយងខ្នងស្អុយក៏គ្រប់ពឹសពលមេរោពោះពេញតរសិស្លាប់ហ្នឹងមកហ្នឹងពីក្រោមហ្នឹងនិយាយមកចេញទៅសាច់ឈាមនិយាយមកគឺពលឹងវិញ្ញាណយើងគឺអាក្រក់សាច់ឈាមស្មោកគ្រប់បើមកក្រោមទៀតនិយាយមកពួកអត់តែមកអត់នេះ ម្លងមកក្រុមនេះចាញ់មកគឺឈឺចាប់សាហាវយងក្នុងព្រៃបិសាចរក្សាតាំងមកក្រុមនេះគឺទៅដល់អត់នេះក្រុមនេះយើងកុំស្ដាប់ឲ្យសោះរត់ឲ្យឆ្ងាយពីគាត់បន្តិចតើគាត់ចេញមកយើងរត់ឲ្យឆ្ងាយបើគាត់មកពីទិសខាងលិចយើងទៅទិសខាងកើតបើគាត់មកពីខាងជើងយើងទៅខាងត្បូងបើគាត់ឡើងភ្នំយើងចុះទឹកបើគាត់ចុះទឹកយើងឡើងភ្នំឲ្យឆ្ងាយឲ្យឆ្ងាយពី បុគ្គលដែលមានភាពសាហាវយងក្នុងអាក្រក់អំនួតអួតអាងឈួតលីលាប៉ុន្តែក្រុមនេះចេញមកសឹកអត់មានន័យទេមកយើងមិនអាចរត់ក្បាលនេះយើងនៅចិត្តតែទ្រាំទេណាណាក់បកផ្លិតចាប់នៅគឺចេញមកគឺអត់ន័យប៉ុន្តែអ្នកនឹងយើងគួរទៅនៅចិត្តជួយគៀងទាញទាញមកក្រៃលោះចូល ណាពីក្រុមទី3ជាក្រុមមួយដែលខ្ញុំបាននិយាយរួចទៅហើយជាក្រុមដែលនិយាយមកយើងជួយស្ដាប់យើងរីករាយយើងអំណរយើងថ្វាយស្រីល្អដោយសារពីព្រោះក្រុមនោះឯងដែលចេញបបោមាត់ពីដួងកាយប្រលឹងពីគំនិតនិយាយចេញមកពីព្រះមានបរិសុទ្ធនិងព្រះបន្ទូលទាំងអស់ជាពាក្យពេចន៍ដែលចេញមកមានតម្លៃថ្លៃថ្នូរ ដែលពាក្យពេចន៍ចេញមកមានប្រយោជន៍ដែលពាក្យពេចន៍ចេញមកនាំយកស្រីល្អទៅព្រះហើយចាក់ប្រពោឲ្យយើងក្រុមនោះឯងជាក្រុមពួកបរិសុទ្ធពួកបរិសុទ្ធពួកក្រុមជំនុំពួកអ្នកជឿព្រះពួកគ្រីស្ទានពួកព្រះយេស៊ូវពួកឆើចពួកយើង ដែលអ្នកជឿព្រះខ្ញុំសង្ឃឹមអស់ពីសរសៃសរសូងពីពលឹងដួងកាយចិត្តពីសាច់ពីឈាមពីស្អីស្អីដែលខ្ញុំមានតាំងប្រមាណមិនមែនខាងសាច់ឈាមមនុស្សមិនមែនខាងពលឹងមនុស្សគឺសរសៃសរសូងកំណត់គិតដួងកាយជាមួយព្រះមានបរិសុទ្ធជាមួយព្រះបន្ទូលសង្ឃឹមអស់ពីចិត្តសុំដល់ព្រះអង្គអស់ពីចិត្ត ថាយើងគ្រប់រូបម្នាក់ម្នាក់បានរស់នៅបានចម្រើនបានកើនបានខិតបានអង្គលបានចូលបានគល់ដល់ទីកលៈទេសៈនៅក្រោមបល្ល័ង្កបាទទានៃព្រះអង្គម្ចាស់នៃយើងគ្រប់គ្នាខ្ញុំសូមសង្ឃឹមហើយសូមព្រះអង្គឲ្យសូមជួនពរដល់បងប្អូនឲ្យបានប្រកបទៅដោយភាព បរិសុទ្ធដែលព្រះហៅថាយើងជាពួកបរិសុទ្ធថ្មីសូមព្រះអង្គប្រទានពរបងប្អូនទាំងអស់គ្នាឲ្យបានដូចពាក្យដែលខ្ញុំសូមព្រះអង្គឲ្យបានដូចពាក្យដែលខ្ញុំចាក់ជូនបងប្អូនជាពរសូមឲ្យបងប្អូនស្គាល់គ្នាបានបរិសុទ្ធហើយប្រឡូកបរិសុទ្ធបានដោះចេញមកពីក្នុងហើយសូមឲ្យជ្រាបចូលក្នុងពលឹងយើងហើយពលឹងយើងបានជ្រាបចូលដល់សាច់ឈាមយើងបណ្ដោះខ្លាញ់យកអាចចូលទៅណា ខ្លាញ់វាទឹកខ្លាញ់វាអត់ចូលគ្នាមិនទាំងតែម៉េខ្លាញ់បងប្អូនយើងរៀបចំខ្លួនឲ្យចោះមិនត្រឹមតែសាច់ហើយឈាមហើយឆ្អឹងបានហើយខ្ញុំអត់ធានារ៉ាប់រងទេខាងខ្លាញ់ណាបាទដូច្នេះហើយបងប្អូនសួនគ្នានេះគឺជាពេលវេលាមួយដែលយើងត្រូវដឹងខ្លួនយើងកលៈទេសៈនេះសូមដឹងខ្លួនកុំឲ្យលេងសើច មិនខ្ញុំមិនថាមិនចេះលេងសឹកខ្ញុំមហាលេងសើចខ្ញុំមហាសប្បាយខ្ញុំធ្វើអីសប្បាយទាំងអស់មិនមែនថាឲ្យមុខកំមើទេប៉ុន្តែសូមកុំឲ្យខាតពេលខាតវេលាអត់ប្រយោជន៍អត់ប្រយោជន៍គេនឹកគិតឡើងមិនឃើញថាអត់ប្រយោជន៍អញ្ចឹងមិនឆ្ងល់មិនខ្វល់មិនខ្វាយមិនសំណោះមិនភ័យមិនព្រួយទេឬអីអត់ប្រយោជន៍ ភាពអត់ប្រយោជន៍ពាក្យខ្មែរថាចោលម៉ាស៊ីតចោលម៉ាស៊ីតកូនព្រះអង្គគ្រប់គ្នាអត់មានអ្នកណាចោលម៉ាស៊ីតទេ
អត់មានអត្ថប្រយោជន៍ទេសត្វមានប្រយោជន៍សូម្បីតែបងប្អូនស្ងួនភៀតដែលមានរោគប្រចាំកាយហាក់បីដូចឧទាហរណ៍ដូចជាអស្រីមានឈ្មោះថាកៃឡាកៃឡាអស្រីកៃឡាយើងតែមានយើងសូម្បីតែនាងមានរោគពិការក៏នាងអត់ដែលអត្ថប្រយោជន៍ទេណា អត់តែព្រះស្រីអត់ប្រយោជន៍ទេទីហោះជាស្ដែងណាខ្ញុំលើកមិនមែនលើកមនុស្សបុគ្គលទេខ្ញុំគាត់លើកពីឧទាហរណ៍ដែលព្រះវិញ្ញាណបរិសុទ្ធដែលព្រះអង្គសង្គ្រោះដែលព្រះយេស៊ូវគ្រីស្ទធ្វើឲ្យកូនព្រះអង្គខ្លាយទៅជាភាពយ៉ាងណាយើងមើលទៅឃើញណាដូចជាលោកម៉ាយើងគាត់មិនមែនតាសងអៀកគីលសាំសុងទេណារូបរាងសាច់ឈាមក៏តូច ស្រួយស្ដើងរោគាភៀតិក៏វាមិនស្រួលប្រមាណទេជង្គង់ដៃជើងក៏ស្រួលប្រមាណទេហើយក៏មិនមែនមនុស្សធំសាច់ដុំឆ្អឹងនេះណាប្រមាណដែរហើយជំនមីយុងក៏មិនមែនក្មេងប្រមាណដែរហើយថវិការលុយកាក់ក៏មិនមែនជាមហាសេដ្ឋីទេត្រឹមតែសេដ្ឋីតែមិនមហាទេ មកគាត់ក្រកសត់ទាំងអស់ស្ត្រីភេទមិនដល់ជារាទេប៉ុនចំណាស់ហើយប៉ុន្តែខ្ញុំមិនដែលឃើញលោកម៉ាធ្វើអ្វីមួយដែលអត់ប្រយោជន៍មិនដែលឃើញលោកម៉ាធ្វើស្អីមួយអត់ប្រយោជន៍មិនដែលឃើញស្អីមួយសោះឃើញទាំងអស់អត់ប្រយោជន៍នោះមែនទេនិយាយលេងទេ គាត់មិនដែលធ្វើអីមួយឲ្យខាតពេលខាតវេលាសូម្បីតែចំណៃចំណុកពេលវេលាស្អីស្អីទាំងអស់គាត់មានក្បួនមានខ្នាតគ្រប់គ្រាន់ផែរក្សាបម្រើគឺថ្លៃថ្នូរសុភាពរៀបសារទេមិនដឹងអារឿងសុភាពរៀបសារខ្ញុំសំដៅអារឿងវិញមិញហ្នឹងមែនទេនិយាយលេងទេលោកម៉ាគាត់ធ្វើអ្វីអ្វីទាំងអស់ប្រយោជន៍ដល់ព្រឹកនគរឋានសួគ៌ ប្រយោជន៍ដល់ក្រុមគ្រួសារគាត់ប្តីគាត់លោកស្វាមីហើយកូនហើយចៅហើយក្រុមជំនុំអ្នកបំរើព្រះខ្ញុំសូមសរសើរដល់ព្រះនាមព្រះអង្គនេះជាឧទាហរណ៍របស់ខ្ញុំណាបងប្អូនចង់ខ្ញុំលោកគ្រូឲ្យលើកនិយាយនឹងមានយាយដល់លើកដៃអញ្ចឹងលេហ៊ានយាយបដាយទាំងអស់គ្នាដូចគ្នាអញ្ចឹងនេះគាត់ជាឧទាហរណ៍ជូនខ្ញុំមិនដែលឃើញលោកម៉ាអង្គុយពេនភ្នែនធ្វើសេក្រីចឹង ដែលសោះគាត់បំរើរហូតច្រើនតទៅទៀតគ្រប់បុគ្គលដែលខ្ញុំគិតក្នុងចិត្តខ្ញុំឥឡូវនេះដូចជាបងបរិបដូចជាបងភិនដូចជាអ៊ីម៉មដូចជាអេនជលកូនអ៊ីម៉មច្រើនគ្នារបស់បងបងតាមមិនលឺឈ្មោះខ្ញុំលឺប៉ះអត់តាន់ចេញទុកមើលទ្រាំមើលមក បានបានហ្នឹងនេះជាឧទាហរណ៍និយាយសັບគ្រប់ទៅទាំងអស់គ្នាបើថាទាំងអស់ទៅខុសណាអត់ទាំងអស់នេះអ្នកខ្លះខ្ញុំថាមកកើតទេនិយាយតាមត្រង់សុំអត់សុំទោសទៀតសុំនិយាយត្រង់អ្នកខ្លះខ្ញុំអត់ហ៊ាននិយាយយ៉ាកើតឈ្មោះដាក់វាបញ្ចូលក្នុងកន្លែងលាពាក្យនេះខ្ញុំនិយាយទាំងអស់ណាគាត់ខុសធម្មជាតិខុសគាត់ស្លាប់ប៉ុន្តែខ្ញុំសង្ឃឹមថាបុគ្គលមកក្រុមនៅក្នុងបញ្ជីខ្ញុំដែលកូនសូមឲ្យព្រះអង្គកែគាត់
ៅក្រៅលបងហើយត្រូវអរសាតាំងនិងព្រៃបិសាចនិងឆ្កែចចកហែកស៊ីនៅនឹងទេយើងត្រូវសង្គ្រោះយើងត្រូវទាញយើងត្រូវបញ្ចូលមកក្រុមហើយសូមឲ្យព្រះអង្គឲ្យអ្នកនឹងបានคลายទៅជាបុគ្គលដែលកូនព្រះពិតនេះជារឿងមួយខ្ញុំសូមជម្រាបជូនបងប្អូនថាលក្ខណៈកូនព្រះគឺជាលក្ខណៈដែលមានភាពដួងកែវចិត្តនឹងដែលមានភាពធំបំផុតសំខាន់បំផុតគឺចិត្តស្និទ្ធជាមួយនឹងព្រះវិញ្ញាណបរិសុទ្ធចិត្តស្និទ្ធជាមួយព្រះបន្ទូលហើយធ្វើតាម 100% ហើយមានពលិរស្មីបារមីព្រះអង្គចូលមកអ្នកនឹងហើយចេញមកវិញអ្នកនឹងរុងរឿងថ្កុំថ្កើងដោយមិនបាច់ហើបមាត់ណាម៉ាត់ផ្ទុយពីអ្នកហើបមាត់ចង់តែអួតចង់តែអួតចង់តែចង្អេងចង់តែលើខ្លួនប៉ុន្តែស្ដាប់ទៅគ្មានអ្នកណាចង់ស្ដាប់ហើយគាត់មិនដឹងខ្លួនថាគាត់និយាយគាត់មានកកັບកេដាគាត់ខំប្រឹងនោះគេស្អប់គេខ្ពើមគេធុញគេត្រង់គាត់អត់ដឹងទេពេលគាត់ល្ងឹតណាស់មកវាមក
mang chăng về mà crop và thôi ni sro gọi là ngất nu hai bằng phong chi phiệp lệ thân nạn mũi để phiệp chi phần lưng mình ban thật tôi sống cua nét đấy ban thật tôi sống cua group group cứ chênh mau miền phiệp tuôn phun sự phiệp riệp xa em thì chịu bây giờ nam bằng phong rước là mong mong tôi tai chấm sắp từ khiêm chẳng mặt đau chôm rau mong khiêm sông bỏ ai cầm mọi khiêm lưu văn chất tần lưu chúng ta hợp mà mọt những cái dây hình tình tôi biết những dưới đây mình đang luôn sẽ đáp mong cứ miên làm nuốt út cứ kết tử vô cứ chẳng bị ông lê thả prai chẳng ban kết tử vô xong bấm nặng sợi khliên đôi chỉ áp thmúp sợi khliên kết thúc chiêm tròn mà nuốt đầy miên bạc sợi khliên kết tử vô xong bấm nặng សូមឲ្យកូនស្ងួនភៀនៃព្រះទាំងអស់គ្នាសូមលុនតួសូមឲ្យបងប្អូនស្ងួនភៀអតិថានសូមព្រះអង្គឲ្យបេះកំតិកកំចាយអំណួតអួតអំពើបាបស្មោះក្រុងចេញកុំឲ្យដូចអាបដូចថ្មកុំឲ្យស្រីស្រីឃ្លានខ្ទុះឈាមឲ្យសោះអំណួតគឺជាខ្ទុះឈាមបងប្អូនជាលាមកជាខ្ទុះជាឈាមជារាសោចស្អុយ មេរោគកក្រសូមកុំឲ្យស្នេហាសូមកុំឲ្យចូលចិត្តរឿងនឹងឲ្យសោះផាត់ចោលមិនមែនថាយើងចង់អញ្ចឹងមិនស្លៀកពាក់ត្រឹមត្រូវមិនតែងខ្លួនមិនត្រឹមអារឿងនឹងវាផ្សេងយើងស្លៀកពាក់ត្រឹមត្រូវយើងតែងខ្លួនយើងបោះសម្អាតយើងលាងសម្អាតជារឿងធម្មតាប៉ុន្តែយើងមិនមែនធ្វើនឹងដើម្បីអំនួតអួតអាងទេធ្វើនឹងឲ្យវាត្រឹមសមរម្យពាក្យសមរម្យវាផ្សេងពាក្យអំនួតអួតអាងវាផ្សេង យើងមិនចេញមកយើងភ្លឺចាចភ្លឺចាចខំដាក់ទុកតាំងឲ្យភ្លឺមិនចង់ដាក់ទុកតាំងឲ្យភ្លឺទេសូមឲ្យព្រះវិញ្ញាណបរិសុទ្ធភ្លឺចាចចេញពីក្នុងព្រលឹងយើងវិញសូមប៉ុណ្្នឹងចោះបងប្អូនយើងចង់ដឹងចង់យល់ចង់ស្គាល់ដែលពាក្យខ្ញុំថាម៉េចយកអនុវត្តទៅឃើញជាក់ស្ដែងណាជាពិសេសធម្មបុត្រគឺពាក្យនិយាយលេង ពីសែពីនិយាយលេងណាបងប្អូនគឺនិយាយលេងម្ដងម្ដងសអីឃើញពីព្រលឹងយើងស្រីឃ្លានស្អីមួយការនិយាយលេងបើយើងស្រីឃ្លានអំនួតអួតអាងស្រីឃ្លានប្រាយស្រីឃ្លានខ្ទុះឈាមចេញមកនិយាយលេងគឺរបៀបនិយាយលេងតើនិយាយលេងតើមិនមានអំនួតអួតអាង ខ្ញុំឃើញបុគ្គលជាច្រើនហើយឥឡូវព្រះអង្គប្រទានពរឲ្យព្រះអង្គឲ្យពរអង្គសំណោះខ្ញុំចង់ឲ្យខ្ញុំបានទទួលស្គាល់បុគ្គលច្រើនរូបដែលមានលក្ខណៈជាព្រះយេស៊ូវគ្រីស្ទពីមុនខ្ញុំមិនសូវឃើញទេឃើញតែមួយតែឥឡូវឃើញច្រើនជាផ្សេងមកជួយយើងជាភាពលក្ខណៈដូចជាព្រះបុត្រាអង្គទ្រង់សិលពលថាម៉េចក្នុងគម្ពីររ៉ូមថាពេលព្រះអង្គសង្គ្រោះយើងព្រះអង្គសង្គ្រោះយើងហើយព្រះអង្គឲ្យយើងคลายទៅជាស្អីដូចជារូបអង
ายจะเจอโดยเจอรูปองตรงกนตรงขยมเมียนปรากฏขยมมาจะถูกปรากฏพระองค์สอลปรากฏมาไปเปรอะเอาขยมคืนมนุษย์จะเจริญบุคคลจะเจริญนึกขนมไปเฮียเยอะเมียนพีบและขณะเจียกนให้มันทำจะกนให้เมียนพีบและขณะตมรอยตัวโดยเจริญสุคริสจึงปิดមានភាពហើយបងប្អូនជោគជ័យអរគុណព្រះអង្គព្រះអង្គបានធ្វើការសម្រេចនៅក្នុងពហិយើងមានបុគ្គលជាច្រើនបានមានដើរតាមមាគាឆ្ពោះទៅរកផ្លូវនោះហើយប៉ុន្តែនៅមានច្រើនទៀតគាត់បាត់ឆ្វេងគាត់បាត់ឆ្វេងម្នាក់មួយក្រុមបាត់ឆ្វេងមួយក្រុមទៅថយក្រោយមួយក្រុមទៅវិញបាត់ហើយប៉ុន្តែមានមួយក្រុមទូចទៅមុខដូច្នេះហើយបងប្អូនស្គាល់គ្នានៃព្រះសូមឲ្យពលឹងឌួងកាយបងប្អូនស្ដាប់ពាក្យខ្ញុំមិនមែនពាក្យមនុស្សសូមឲ្យស្ដាប់ពាក្យខ្ញុំតាមរយៈអំណាច power របស់ព្រះញាណបរិសុទ្ធដឹកនាំតាមព្រះបន្ទូលចូលទៅដល់សាច់ឈាមបងប្អូនទៅជាសាច់ជាឈាមចូលទៅដល់កដាស់ទៅជាហើយកដាស់ទៅជាបានបញ្ជូនទៅដល់តាមសរសៃប្រសាទបញ្ជូនទៅដល់ខួរក្បាល
ហើយបញ្ជូនទៅដល់បេះដូងចិត្តព្រលឹងហើយព្រលឹងបានចូលទៅដល់ដួងកែវដួងកែវបាននៅក្រេបជញ្ជក់នៅពាក្យពេចន៍ព្រះបន្ទូលដូចតទៅសូមឲ្យអំណាចព្រះបានចូលទៅដល់កូនរបស់ព្រះសូមឲ្យកូនរបស់ព្រះប្រិទ្ធបត្រីបត្រាមួយមួយមិនត្រឹមតែយល់ជ្រាបប៉ុន្តែគឺពោពេញទៅដោយអំណរអសប្បាយហើយប្រពតដោយរោគពាក្យមនុស្សប្រៀបធៀបមិនបាន បងប្អូនចាំមើលចុះសិវៈពលគាត់បានសរសេរសម្បត្តិទៅទីក្រុងកលោះដើម្បីឲ្យពោជូនពោក្រុមពួកបរិស័ទនៅទីក្រុងកលោះឲ្យបានបបោហោហៀប៉ុន្តែលឹកពីនឹងទៅទៀតឲ្យបានបងប្អូនក្រុមជំនុំទាំងអស់នៅសកលលោកទាំងមូលព្រមទាំងយើងផងដែរឲ្យបានជ្រាបបានយល់បានទទួលព្រះពរផងពិត ប៉ុន្តែលឹះពីនឹងទាំងអស់ឲ្យបានស្គាល់ចិត្តព្រះឲ្យបានស្និទ្ធស្នាលមួយព្រះអង្គឲ្យបានជាប់លាប់ស្និទ្ធស្នាលជាមួយព្រះដូចជាក្រុមគ្រួសារដែលព្រះអង្គហៅថាយើងជាកូនព្រះអង្គពិតៗយើងមិនមែនត្រឹមតែមកជួយទេបងប្អូនយើងសួរខ្លួនយើងហេតុអ្វីបានយើងមកជួយយើងសួរអ្នកជឿព្រះទេណាអ្នកមកជួយផ្សេងអ្នកមកជួយពីព្រោះជឿព្រះផ្សេងអ្នកមកជួយពីព្រោះគេមកជួយវាផ្សេង ពីក្រុមនឹងគឺដាច់គ្នារហូតឱកាសជនិតមកយកលើកលែងតែអ្នកនោះថ្វាយខ្លួនពិតៗប៉ុន្តែមនុស្សរាប់រយរាប់ពាន់រាប់ម៉ឺនរាប់លានទៅឆើតមិនបានចូលនគរឋានសួគ៌ទេព្រះអង្គថាហៅមកច្រើនណាស់ប៉ុន្តែនាំចូលនគរឋានសួគ៌តិចផ្លូវដែលទៅឆើតធំប៉ុន្តែផ្លូវទៅឯជីវិតចម្រៀត ពេលណាបងប្អូនមើលយើងទាំងអស់គ្នាទៅដឹងហ្មាច់ចាំមើលមកជួយទាំងមួយមើលតែមកក្រុមគ្រួសារទៅមើលតែគ្រួសារនីមួយៗតើប្រមាណអ្នកបានទទួលសង្គ្រោះតើប្រមាណអ្នកទៅជួយតើប្រមាណអ្នកជឿព្រះទៅជួយតែទាំងអស់គ្នាប៉ុន្តែជឿព្រះហើយបានសង្គ្រោះពេទ្យតិចទេណា ដប់បានតែមួយទេណាដប់បានតែមួយទេបងប្អូនគឺជាឧទាហរណ៍ទេណាដប់ខ្លួងខ្វាក់ខ្វិនឈឺបង្កាច់ដប់អ្នកបងជួយអីចឹងបានតែម្នាក់ទេមកថ្វាយអង្គព្រះ9អ្នកទៅណាបើបើចិនជារូបមួយនឹងពិតមែនណាបងប្អូនណាក្នុងផ្ទះនីមួយៗដប់ហូតមួយណាល្មិចទៅចឹង ខ្ញុំឃើញមួយមួយដប់ហូតមួយប្រហែលអ្នកបានចូលក្នុងឋានសួគ៌ខ្ញុំភ័យណាស់បងប្អូនខ្ញុំភ័យណាស់រឿងហ្នឹងពិតណាស់រឿងហ្នឹងហើយខ្ញុំឃើញជាក់ស្ដែងសក្ខិនសាក្សីនៅក្នុងចរិតឬពីលក្ខណៈបងប្អូនជាច្រើនធ្វើឲ្យខ្ញុំភ័យមែនរឿងហ្នឹងព្រះបន្ទូលនិយាយចំណាស់បើបងប្អូនយើងចង់សួរចង់ច្បាស់ខ្ញុំមិនប្រកាសពីទីអាសនាបរិសុទ្ធនេះទេបងប្អូនមកសួរខ្ញុំទៅលោកគ្រូហើយមកលក្ខណៈខ្ញុំយ៉ាង
Yum prap. Yum smart trunk and prayer. Hike him smart trunk, come to him high smart trunk, bump of him prap trunk. Bamun so than clue hanger. Hike him, yet I saw mamma so him. Macom did than clue him in Mosu day before done touch him like him in hurry. But Macom did he in Mosu before done tack, yum the prap ring away with that were in an ung bump own. Mean of no or so by. People for lung yum and my young tongue, the young no deny. So Paul got man to say some bottom bay, nung, june pole, out pole, bump own swoon pier, net you press tang bees and my nun, a lot, road loss of my young tang bee, tikrong color, road or tikrong young, so I ram like that. Hi, but they come cheer, but they know the Filipino group to date them off, like you net you press, our young man to tour pole, hi, Mantrum type to tour pole, our young man chestnut, hi, our young man skull press, young chin at na. But young chill at my nickel chai or larry moy jet my moy like yum som son of yata be tiny daughter. Be tiny daughter. Bob own, nung man, chuop protect, no, prepo, moy, young tom, tom let Joe more up a lung guy bump on a chop to my bump on you, oh, catch and make him some dim round here. Be dog. Tiny, jet my moy doll, all larry.
ជាថ្ងៃដ៏ដុងដំជាថ្ងៃដែលពិសេសលឹះពីថ្ងៃរបស់បងប្អូនយើងកើតទៅទៀតថ្ងៃដែលបងប្អូនយើងដែលខ្ញុំដែលបងប្អូនយើងកើតកណ្ដាលជាមនុស្សនេះជាថ្ងៃកំសត់ហើយតែបន្ទូលថាស្លាប់រយជាងកើតណាព្រោះតែកើតមកនាំអំពើបាបនាំធៀបបាបចូលមកហើយដើម្បីនឹងចាំតែដល់ថ្ងៃកាត់ទោសបឹងភ្លើងទេបើមិនកើតរយជាង ដោយសារព្រះគុណព្រះយេស៊ូវគ្រីស្ទនិងព្រះវរបិតាយើងទាំងអស់គ្នាបានទទួលពរយ៉ាងមោហិមាយ៉ាងអស្ចារ្យជាពិសេសជំនឿយើងទៅដល់ព្រះយេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះដោយសារព្រះគុណព្រះអង្គធ្វើឲ្យយើងមានសង្ឃឹមពិតៗថ្ងៃនេះគឺជាថ្ងៃមួយសូមឲ្យឃើញថាព្រះគុណព្រះអង្គ នោះអស្ចារ្យពិតគឺជាថ្ងៃដែលបងប្អូនយើងបានទទួលដំណក់ព្រះពរមួយយ៉ាងធំលើសពលឹងបងប្អូនទៅទៀតអស់ការជានិច្ចខ្ញុំសន្យាគឺជ្រាបចូលនៅក្នុងពលឹងឈាមបងប្អូនមិនមែនឈាមទេពលឹងឈាមមិនមែនត្រឹមភ្នែកបងប្អូនទេគឺភ្នែកនិស័យមិនមែនត្រឹមតែចាក់ខុសទេគឺចាក់ខុសនិស័យ មិនមែនតែការគឺតិចមិនមែនជាតិចជាការយើងទេគឺជាការនិស័យតិចនិស័យទៅទៀតចូលទៅដល់និស័យពលឹងចិត្តបងប្អូនគ្រប់គ្រប់គ្នាគឺនៅខ 15 យើងនឹងរៀនខ 15 យ៉ាងយូរអង្វែងពីព្រោះខ 15 គឺជាខមួយបងប្អូនស្គាល់គ្នាមានអត្តពលអំណាចប្រជេសដាតម្លៃ កិត្តិយសលឹះអវ័យអវ័យទាំងអស់នៅក្នុងសកលលោកទាំងមូលមានធំលឹះជាងភ្នំទេភ្នំទូចណាស់បើយើងរាប់ភ្នំជាមួយផែនដីភ្នំនឹងក៏ជាប៉ិនបតណក់ធូលីដីឬផែនដីទាំងមូលផែនដីវាធំជាងភ្នំយើងថាអូធំណាស់ខ្មែរថាធំលឺភ្នំព្រះសុមែធំណាស់ធំលឺធំស្អីភ្នំ ໃສ່ຈັ່ງເດີ້ພົ່ນນັ້ນໂຕຍແຕ່ບາບເອົານີ້ບໍ່ລົບພົ່ນນັ້ນຢູ່ໃນທ្វີບໄວ້ພົ່ນນັ້ນໂຕຍຈຶ່ງທ្វີບຕະຕິດໃຫ້ບໍ່ລົບທ្វີບນັ້ນຢູ່ໃນແຜ່ນດີທ្វີບນັ້ນໂຕຍນະບໍ່ລົບແຜ່ນດີຢູ່ໃນສັກກະໂລກຕະມູນແຜ່ນດີໂຕຍນະບໍ່ລົບສັກກະໂລກຕະມູນຢູ່ໃນຈັກກະວານທັງມູນສັກກະໂລກນັ້ນບໍ່ໂຕຍນະບໍ່ປັ້ນໂຕຈຶ່ງທຸລີໃດຕະຕິດໄປປໍອ
ពីអង់គ្លេសថា infinity ពីអង់គ្លេសថា infinite boundaryless បានន័យថាអត់មានព្រំដែនទេធំណាស់ចង់អ្នកណាធំប៉ុណ្ណាក៏ដោយគ្មានពេជ្រនឹងធំជាងអីទេតូចណាស់ចង់លុយប៉ុណ្ណាក៏ដោយចង់មុខមាត់ប៉ុណ្ណាក៏ដោយគឺរបស់នឹងកំតិកកំទីទេជាសម្រាមទេ អត់ឡោះម្លោះហើយខ្ញុំនឹងបង្ហាញអត្តពលហើយព្រះពរព្រះអង្គរូបលក្ខណៈធម្មជាតិនិស័យព្រះអង្គដែលព្រះអង្គបើកឲ្យបងប្អូនទទួលថ្ងៃនេះគឺធំជាងអវ័យអវ័យទាំងអស់ធំជាងពលឹងដួងកាយយើងផ្ទាល់ធំជាងសកលលោកធំជាងចក្រវាលធំជាងអវ័យទាំងអស់ធំជាងទេវតាធំជាងអវ័យទាំងអស់ក្រោមគឺធំជាងអស់គឺ អមិសៃលឹងទេកាលពីហ្នឹងគឺធម្មជាតិទាំងអស់ខ15ជាខ១ខ្ពស់ខ្ពស់ខ្ពស់លឹះអវ័យអវ័យទាំងអស់បានធ្លាក់ចូលដល់ត្រចៀកបងប្អូនហើយធ្លាក់ចូលក្នុងគំនិតចិត្តបងប្អូនហើយហើយធ្លាក់ចូលដល់ព្រលឹងដួងកាយបងប្អូនហើយមានពរណាស់កូនស្ងួនភីនៃព្រះទាំងអស់គ្នាចាំស្ដាប់ទៅ ខ្ញុំនឹងអានជូនពីថ្ងៃនឹងហើយអស់រយៈពេលជាសប្តាហ៍ជាច្រើនពីឥឡូវនឹងទៅពីព្រោះកន្លែងនឹងខនឹងមិនអាចបកស្រាយល្អិតអន់ 100% ទេពីព្រោះជាខ១ដែលមានអត្តពលនិស័យជាអតិទេពខ្ពស់ហើយវិញទាំងអស់ហើយយើងជាមនុស្សមិនអាចវេកញែកបក
sray dan on moroi phe roi te teu mon ruoy te teu mon dol te neak praj pna kroy ko teu mon dol dae prem yeung bo sot baek samdaeng oy yeung khoeng yeung lư oy yeung athibay yeung pangrien oy yeung yol nuh ban tae lmom munuh totuol te pantae knong atanei chreu cheung ning ro ruap mon oh ruap mon ban kit mon kaet khu kwa yeung teu mon dol do chna hai rương ni chư rương mui thom mô hội mía rốt bia ở quay priệp thiệp mân ban lời thom là bà nâng thom nà miên bò hai con xuân phía tương ọt lại bàn thật tốt hành miên bò hai mình men trăm tài dương màu chơi thế này cứ dương chư bre dương thoại một con bre dương smart trong người bre bà lưng dương sợi khliên chùm này bà mình tu lưng dương sợi khliên bì ca ta sẽ nếp sản cho mùi bè miền bò hơi nếp na đại miền lẹt nạ đôi chất khi nhóm mà nè dây ảm bánh mình nhì miền bò hơi xông thật tùa chọn nạ nà hơi đại miền nị say nạ nà hơi đại miền tầm nẹ tầm nâu nị say relationship cho mùi bóng cứ mân bàn thật tùa tề khi mình nị dây môn nè hơi lúc ra ná nó bê đại dương lúc chẳng quân nó nông và lân dương luôn tua xong tô hai tờ tua và ông chế bọn xong cửa smart trong nụ nâng bàn tờ tua đôi khi nìa mà hai bà bò ní rẽ xa bị xe xâm rạp tài côn bè tê nhạc ná đè miên nị xay chọc nị xay chế côn bè nụ bàn tờ tua xong chơi nhóm nâng ăn chun hãy biết ní khó ní bây giờ mình tu bỏ sọt ní mình rồi lấy tốt bây chìa bị phốp lô hay nâng than xua tầng mũ rồi lấy xong bây tất cả bếp môi mình rồi lấy phỏ nâng chọc ra hốt bị phô rụp ní biết ní át tầng này ní khlâm xa ní chọc nâng nông đuông cây bà lưng bà rì sụp tọt chọc nâng nông đuông cây bà lưng bà rì sụp nâng chọc nâng nông đuông cây bà lưng bà rì tọt mà là hơi khmer là vây hiên phát bó rồi mùi thua á ấn rồi mùi có thua ôi chọc ấn thôi nâu ra đây rồi đấy nâng thua mà chết nâng hôm nay nó lời sao vậy tuần mà là hơi bằng phôn lưu hỏi biết bích tâm phẩm màn không rồi dạ bê bìa lâu rồi hốt bà hai tập đó Christmas phong khi nhóm bằng riêng mình ọc phong lưu ra tại dương nâng thua mà chết dịp bệnh tuần bàn dương ai bỏ sai bàn phần dương mình tập đó đi xong bây giờ tê vào đá mình ai cũng bỏ sai bàn phong đủ chân hơi cái ca tăng phần màn ní bộ đầm miên sẽ gây phần riêng là thị bái bà bộ tăng phần màn bàn đốt chốt nó nông phần lưng luồng cây bỏng phốn mình trâm bìa lâu đó Christmas này thế mình trâm bìa lâu đó là tất cao này thế mình trâm bìa lâu đó là nghĩa như thế cứ bìa lâu rồi hô tốt đó mình trâm tại bên sạp thế nếu bế lại bỏng phốn dương sạp rụp cài dương sọc dương buồn bốc tên đấy phần lưng dương chanh tứ biết bích sẽ gây phần riêng bà bò nó chốt nên phần lưng bà bò là hô tốt đó mà cô than xua hay là hô tốt đó là ốc cao trên này miền bò hài còn bè ní cứ chỉ biết bích ní chỉ bà bò mùi đại miên nhạc na miền xây priếp thiếp bàn lại ở dô là bì bà bò đại dương miền thay nị thông nè bà bò chạm sắp đặt khó đập pram lúc sẽ vẹn phố sẽ xây tập công cả lốt nó chẳng phục mối quạt thang chết nếu cứ chia bia bích đại ban mà bị biến bỏ sốt thì cho không cầm nít khua các ba chết và lưng quạt hai chỗ đó đây quạt là xây mà bị biến bỏ sốt bàn tay bia bích để khiêm an ý cứ chia bia bích bia bằng tu đại bỏ prai chế bị xa khám ái mà là hai cái lấy khai mà mình là yên mình là ọ mình có khó mình là ọ mình là yên khiêm nâng cây prai xâm rùa tam làm lập làm đòi tay bằng tay sống cầm áo bằng ôn dừng mớ an phía xa khám ai ní tha chìa phía xa bệnh tù tức mạnh mẽ thế ná dừng bỏ prae thế hay cao bỏ prae nó mình là yên mình là ọ mình có co mình chúng ta mình là khó thật thiệt mình bỏ hai bằng phòng đại bóng xong nó krom bị hìa dương hay bằng lưng dương ở bàn skol ca bích nó không phải bằng tú hay chỉ sẽ ca trầm trâu để dương bỏ bài một khóc đôi chân anh xô mà bọn phụ ôn dương đã xài cả vắt tích chết dương nóng hó hơi lừa cà phê há chỗ đó là cô than xua chỗ đó một bà lăng bọn chỉ muốn được khiến ta mà dạy bởi vì nhân bọn xô nóng phải bằng tú chỉ ca bích hơi bằng
ពីថាសុខផ្ទាល់គ្មានបោណាស់មកទេមកផងគ្មានទេគ្មានស្អីដូរបានគ្មានអីទាំងបានទេចាំស្ដាប់ខរប្រំទ្រង់ជារូបអង្គនៃព្រះដល់មើលមិនឃើញជាបងច្បងនៃគ្រប់ទាំងអស់ដែលព្រះបានបង្កើតមក ទៅមកដល់មានស្រាប់បានខ្លះបានខ្លះដែរម្ដងទៀតអញ្ចឹងទ្រង់ជារូបអង្គនៃព្រះដ៏មើលមិនឃើញជាបងច្បងនៃគ្រប់ទាំងអស់ដែលព្រះបានបង្កើតមកពីសូនតិចតិចយ៉ាងនេះជាអត្តពលអំណាចមួយដែលសអឲ្យឃើញច្បាស់ថាព្រះអង្គប្រកែព្រះអង្គស្រឡាញ់ព្រះអង្គស្នោះឲ្យស័ក្តិសិទ្ធចូលមានដល់ប្រជាជនយើង សាមញ្ញជាពិសេសជួយជំនិតខ្មែរសាមញ្ញឲ្យចេះយល់អសោសាសឲ្យចេះយល់គំនិតប្រាជ្ញាឲ្យចេះយល់អត្តន័យជ្រៅដែលយើងពីដើមអត់មានលទ្ធភាពសោះពីដើមយើងតែនិយាយខ្ញុំមកនិយាយស្រាប់នេះមកផងមើលតែកសែតមើលតែភាសាអីធម្មតាយើងនឹងថាមិនផងប៉ុន្តែឥឡូវនេះយើងមានលទ្ធភាព មានប្រាជ្ញាមានតម្រេះមានគំនិតគិតជ្រៅយល់ចាប់បានហើយពពកព្រះអង្គបានហូរហៀរតាមរយៈព្រះវិញ្ញាណបរិសុទ្ធនិងព្រះបន្ទូលនោះឯងនេះជាការអស្ចារ្យមួយសម្រាប់អ្នកជាព្រះអ្នកដែលបានពីអង់គ្លេសថា converted អធិបាយពីពរនីអថាអធិបាយវេជ្ជនេះព្រះបន្ទូលព្រះអង្គឲ្យបងប្អូនយើងយល់ហើយដឹកនាំពំចញ្ជូនព្រះពរនោះចាក់នៅលើបងប្អូននេះជាមុខងាររបស់ខ្ញុំនេះជាការងាររបស់ខ្ញុំនេះជាអំណររបស់ខ្ញុំនេះជាកិត្តិយសខ្ញុំដែលខ្ញុំបានសួរពីព្រះអង្គដូច្នេះសូមអញ្ជើញយកចុះបងប្អូននេះជាព្រះពរមួយយ៉ាងធំថាទ្រង់ជារូបអង្គនៃព្រះ ហើយព្រះនឹងមើលមិនឃើញហើយទ្រង់ជារៀបច្បងនៃអវយវ័យទាំងអស់គ្រប់ទាំងអស់ដែលបងប្រកាសមកបងប្អូនយល់ចាប់តាមយល់ណាព្រះយេស៊ូវជាតំណាងរូបតួអង្គនៃព្រះមិនត្រឹមត្រូវព្រះទាំងមូលដែលយើងមើលមិនឃើញព្រះយេស៊ូវជាតំណាងអវយវ័យទាំងអស់គ្រប់សពសារពើដែលកើតដែលមាននៅក្នុង សកលលោកពិភពលោកឋានសួគ៌ទាំងមូលគឺព្រះយេស៊ូវជារៀមច្បងទាំងអស់សត្វតែយល់ណាយល់ហើយយល់កាន់តែច្បាស់ទៅច្បាស់ទៅនេះហើយជាបបបន្តែបន្តិចទៀតខ្ញុំនឹងបើកវាំងនោនយ៉ាងជ្រៅទៀតឲ្យបងប្អូនយើងចូលទៅក្នុងទ្វារយ៉ាងជ្រៅអាចកំបាំងបើកទ្វារហើយនឹងវាំងនោនគឺបើកមិនអស់ទេគឺអស់ដល់អមតៈ អកាចនិកនៅរបស់ព្រះនេះជាលក្ខណៈដួងចៃដួងកែវនិស័យធម្មជាតិព្រះផ្ទាល់គ្មានអ្នកណាបុគ្លណាមានសិទ្ធនឹងបើកវាំងនោនោះទេតតែព្រះឲ្យបើកដល់ព្រះឲ្យបើកក៏យើងមិនយល់មិនទាំងអស់ដែរមានពោហើយកូនស្ងួនភៀពីព្រោះព្រះអង្គបានបើកទ្វារវាំងនោនសម្ងាត់បង្ហាញរូបអង្គទ្រង់ឲ្យបងប្អូនស្គាល់ មិនត្រឹមតែស្គាល់ឲ្យបងប្អូនជិតស្និទ្ធមិនត្រឹមតែឲ្យយើងថ្វាយបង្គំមិនថ្វាយបង្គំឲ្យយើងបានទទួលពរបងប្អូនយើងបាយថាលោកគ្រូដូចខ្វះពាក្យមួយម៉ាត់មិញហ្នឹងលោកគ្រូរំលងពាក្យមួយម៉ាត់អត់រំលងទេខ្ញុំកាត់ពាក្យនឹងចោលតាមចេតនារបស់ខ្ញុំតាមការសម្រេចចិត្តរបស់ខ្ញុំតាមការគិតគូររបស់ខ្ញុំមិនមែនដោយ ផ្លត់ផ្លែងរំលងទេអត់មែនផ្លេចទេខ្ញុំអត់ផ្លត់អត់ផ្លេចទេពាក្យមួយម៉ាត់នឹងហេតុអ្វីបានខ្ញុំហ៊ានគេថាអូលោកគ្រូបើហើយណាគាត់ហ៊ានប៉ះពាល់ដល់ព្រះបន្ទូលអ្នកថាខ្ញុំនឹងគឺអ្នកនឹងខុសហើយខ្ញុំមិនមែនប្រហើនមើលងាយមានសិទ្ធិលើព្រះបន្ទូលទេខ្ញុំអត់មានទេខ្ញុំជាអ្នកបម្រើព្រះអង្គខ្ញុំអ្នកបម្រើព្រះបន្ទូលមិនហើយមកខ្ញុំមានសិទ្ធិល្មិច ខ្ញុំជាបើកបម្រើព្រះអង្គខ្ញុំជាបើកបម្រើព្រះបន្ទូលប៉ុន្តែខ្ញុំជាសេនារបស់ព្រះអង្គខ្ញុំជាសេនាព្រះបន្ទូលខ្ញុំមិនអោយភាសាណាមកបកប្រែមកខុសជាងជាងអញ្ចឹងខ្ញុំនៅតែថ្វាយបង្គំភាសាខុសនោះអត់ទេ
ភាសាដើមបងប្អូនស្គាល់គ្នាមិនមានពាក្យដែលទេណាយើងថាដែលត្រង់ហ្នឹងអត់មានដែលត្រង់ទេដែលល្មិចនឹងចង់នេះមិនដែលត្រង់ពាក្យហ្នឹងគឺចេញមកជាការប្រកាសជាអឡារិកថាត្រង់ជារបស់នៃព្រះភាសាអង់គ្លេស He is the image of God He is ត្រង់ជា ចេញមកជាប្រកាសយ៉ាងឥតទពលដោយភាពអឡារឹកត្រង់ជាពាក្យអង់គ្លេសថា direct ត្រង់ចេញមកអត់មានបាត់បវងវងងូទៅគៀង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 ទៅចុំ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 ត្រមកចូលបងអត់ជួយចិត្តទេអញ្ចឹងមកពួកអាស៊ីពួកអឺរ៉ុបខុសគ្នាណាពួកអឺរ៉ុបនិយាយត្រង់ៗ จับได้ที่นิยายตรองมีไกลตรองผู้เยิ้งอดได้เกียงๆๆๆๆประชัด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 ประ
thùng ram tới mà tha là bón khối tha khối tới bón khối mình tha khối thằng mà bón phải một cái na khơi à cái bịa là mấy thôi đập xuống thì chết phần tay lấy người tha dưới tóc bạc lì ó hơn na ó mình xuống thì nó cả làm xăm tới à rưng xăm nó thông giờ rưng bình mày á mày dưng ơi đầm lấy xăm rưng mình xăm phụ ở rốc ôi tầm lại đừng bất trâu được khó xây trâu xây khó xây chìm rơn xây khát tập bánh thế dưỡng ôm xòm thế ôm xòm thế ôm xòm thế thầm mấy tên dưỡng hú cùng gì hú ơn chân tao mấy dưỡng là lý bà tên môi tầm mũ để sao ấy để sao khlai để sao bà chết bà chiêng là sao ổn dị trong ổn xa đòi sai dưỡng mình rô ca khó trâu ở bên chân tới ra xa tăng, bị bị sai, sừng cọt sừng cấn, nẹt vô chân đánh, nẹt vô thích ở bên tích về vô chân đánh nhá. Thì Amrit gì trăng? Bàn tay bên mình tuôn trăng lời chi xiêm của ở rập của Amrit của Spice Sauce thì. Và là của Spice Sauce khi chơi gì bị chặt đấy nó, khi liên tam của gì chả hơn là. Thì đá Amrit căng này ná, đây là luộc tươi cô nó. Cứ bánh trâu thôi, dương ta là gì, bà buôn khi nhằm của tôi cố đòi lấy mà pound phẩm án đọc đồ là thì đám sẵn ram sao trung chia rút ong tới bệnh đó mới mình khơi biết nó sẽ đập tới với đứa chia à lớn nó là cố gắng chơi ra tới với đứa sẽ đập vô đứa sẽ đập mình dây tới với đứa chơi này nà đó lớn dây tới nó chạp bàn tình kìa xuống đó. Đó là khi mà bằng hai mà cái lẽ thiết cứ chữ chữ nâng thật thiết mình mê trong tập bằng nâng thế miền chẩm rưu át cầm bằng chữ chữ nâng thiết rộp mình ọ rộp rối rộp con rộp mơn rộp sàn rộp liên rộp cao lớp phí nâng thật thiết rộp biệt đảm đàn cứ bệnh xú chữ rút tu ông này bệnh để mơ mình khơi chữ riêng cho bọn khúc tầng ọ bàn này thả mách bằng phôn bạn ấy thà sẽ vẽ bộ cầm bông tay bỏ sợi nước clear mùi clear nước kho đập pram đâm bay bằng hai cầm chùm nấm nẹt chừa pre chia bị xe bùa sa chủ đá để kia tập mà chừa pre bùa sa chủ đá để kia nơi cho một lọ bong nó cầm ao cho một lọ bong nó để kia chọn mà cho mà chừa chơi nữa ao kia score thà pre du chi nè na ព្រះសាជូដាបងប្អូនដែលគេគោរពព្រះជាហូវ៉ាព្រះបិតាអស់រយៈរាប់ពាន់ឆ្នាំគេឮថាអ្នកណាម្នាក់ដែលមានសិទ្ធិស្មើនឹងព្រះយេស៊ូវអបសុំទោសមានសិទ្ធិស្មើព្រះបរតគេពិបាកស្ដាប់គេភ័យគេខ្លាចគេសង្កៀតគេខឹងម្ល៉េះហើយលោកសាវកប៉ូលគាត់មានកម្រងការតាមព្រះវិញ្ញាណបរិសុទ្ធនឹងបើកសម្ដែងលក្ខណៈធម្មជាតិព្រះយេស៊ូវគ្រីស្ទឲ្យពួកសាសជូដាហើយសាសដតីឃើញទាំងអស់គ្នាថាព្រះយេស៊ូវគ្រីស្ទជាអ្នកណាសំខាន់ណាស់រឿងនឹងឲ្យបងប្អូនយើងយល់ពីប្រវត្តិសាស្ត្រពីសកម្មភាពពីរឿងរ៉ាវដែលលាក់កំបាំងនៅក្នុងនឹងបើសិនជាគាត់និយាយទៅវាឆ្កងវ
ពួកសាសយូដាបបាក់ស្ដាប់សគាទៅជៀកនោះវាមានផ្ទុះសង្គ្រាយផ្ទុះសារាយហើយឆ្លោះគ្នាហើយគាត់មិនមែនខ្លាចអ្នកណាទេលោកសាវកពលមិនដែលខ្លាចអ្នកណាម្នាក់ទេប៉ុន្តែគាត់មិនចង់ឲ្យពួកសាសយូដាសាសគាត់នឹងចពុះហើយមិនបានទទួលសង្គ្រោះគាត់សំណោះពលឹងពួកនោះទេគាត់មិនខ្លាចពួកនោះទេគាត់សំណោះពលឹងគាត់ចង់ឲ្យពួកនោះបានទទួលសង្គ្រោះ មកហើយក៏ចង់ឲ្យពួកនឹងបានជឿបានទទួលសង្គ្រោះហើយបានស្គាល់ព្រះយេស៊ូវជាអ្នកណាប៉ុន្តែមិនឲ្យពួកនឹងចំពុកចឹងនេះបងប្អូនឆ្លាតណាស់ណាឆ្លាតមែនទែនមហាអស្ចារ្យមកពីព្រះវិញ្ញាណបរិសុទ្ធដឹកនាំគាត់ហើយមកពួកគាត់ព្រះអង្គបង្កើតមកជំនួសឆ្លាតម្នាក់ផងប៉ុន្តែធំបំផុតព្រះវិញ្ញាណបរិសុទ្ធទេគាត់បានរកមធ្យោបាយមិនមែនវៀងវត្តបត់ពងវវងទេគឺមធ្យោបាយកុំឲ្យចំពុកប៉ុន្តែ គាត់ការពារមែនប៉ុន្តែដល់ពេលគាត់ត្រូវពេលផ្លងដល់គាត់ត្រូវចូលផ្លុបមកត្រង់បាញ់ព្រួញយឹតផ្លុបចំកណ្ដាលបណ្ដោយបេះដូងអរឿងណាយល់បងប្អូនសារដតីនៅទីក្រុងកលោះសារដតីដូចយើងហៅសារដតីហៅចិនថៃសារដតីសារដតីក៏មិនសូវព្រួយប្រមាណទេពួកនឹងមិនខ្វល់ទេ យើងប្រាប់ថាព្រះយេស៊ូវគឺជាព្រះអង្គសង្គ្រោះជួយនៅឯសង្គ្រោះគេអត់មានបបាក់ទេគេទទួលព្រឹបពួកពួកនោះពីដើមស្អីសារដីអត់មានបបាក់អីទេប្រាប់ជួយសង្គ្រោះអ្នកមានបាបណាសារដីស្រួលជាជាពួកសាសនាអូសាសនាបបាក់និយាយគ្នាណាពួកអ្នកមានបាបពួកអ្នកទោសអ្នកមានកំហុសពួកស្រីខូច ពួកចៅពួកបាបសាពួកយកងពួកថោកទាបដែលគេដឹងខ្លួនខុសដែលគេលន់តួមួយពេលដែលគេថ្វាយខ្លួនអ្នកនោះស្រួលនិយាយគ្នាណាអ្នកនោះយកមកថ្វាយបង្គំព្រះអង្គស្រឡាញ់ព្រះអង្គគោរពព្រះអង្គស្មោះត្រង់ព្រះអង្គស្រួលណាគេដឹងខ្លួនខុសខ្ញុំនិយាយពួកអ្នកដឹងខ្លួនខុសពួកអ្នកយកងបាបសាដែលដឹងខ្លួនខុសមកគេហីក៏យូរបន្តិចគេកាប់យើងហត់ឈាមយើងឡើយ ថាវនឹងក្រោយប្រយ័ត្នណាពួកនោះផ្សេងណាពួកនោះមកក្រុមទៀតនៅខាងនោះតែមកក្រុមនេះដែលមានកំហុសខុសឆ្គងហើយលន់តួនោះល្អណាស់មកក្រុមទៀតពួកអ្នកសាសនាពួកអ្នកថ្លៃថ្នូរពួកអ្នកស្អាតពួកអ្នកល្អពួកអ្នកមានពួកអ្នកត្រឹមត្រូវពួកអ្នកមិនដែលសម្លាប់ណាស់ខ្ញុំមិនដែលសម្លាប់ណាទេខ្ញុំមិនដែលលួចណាទេខ្ញុំមិនដែលទេអូល្អណាស់ពួកនោះឯងប្រហែលយាយគ្នាមែនតើនិយាយឡើងអួតតែខ្លួនគោខ្លួនឯង អួតទៅខ្លួនឯងអត់សេចក្ដីខ្លះនៅតែអួតណាពួកនោះបបាក់និយាយខ្លួនពួកមានអំនួតនឹងបបាក់និយាយខ្លួនមែនតើប៉ុន្តែសាវកពូក៏សំណោះពួកនោះឯងពេលពួកនោះជាសាសយូដាជាសាសគាត់ពួកនោះជាសាសដែលព្រះរឹះរាប់ប៉ុនឆ្នាំមកហើយគាត់សំណោះពួកនោះរហូតគាត់ត្រូវធ្វើមធ្យោបាយយ៉ាងណាឲ្យបានចូលទៅដល់ពួកនោះកុំឲ្យចំពុកតំណែងឯងខកដល់ 5 គាត់ចាប់ផ្ដើមបើសំដែងរឿងមួយអាចឲ្យពួកនឹងចំពោះពីព្រោះឥឡូវនេះគាត់បានប្រកាសជាអឡារិកថាព្រះយេស៊ូវគ្រីស្ទនេះឯងជាព្រះហើយតន់ណាព្រះយេស៊ូវគ្រីស្ទឯងជាព្រះអាតំណឹងបងប្អូនប្រហែលជាមានរាយហើយប្រហែលជាមានវិធានសណាយប្រហែលជាមានកាត់ចាយមកពីដើមណាអ្នកណាថាហ៊ានថាព្រះយេស៊ូវគ្រីស្ទជាព្រះគេសម្លាប់ព្រះយេស៊ូវគ្រីស្ទថាខ្ញុំអញជាព្រះគេដេញសម្លាប់ចោល សាជូដាថាណាហើយដល់តាំងខ្លួនជាព្រះជាកូនព្រះគេសម្លាប់ចោលចឹងអត់និយាយច្រើននេះសាវកពលគេទៅបាបគេសម្លាប់ប្រមាណដងហ្នឹងថាគេថារឿងហ្នឹងឥឡូវនេះគាត់ចាប់ប្រកាសគាត់ថាព្រះយេស៊ូវគ្រីស្ទឯងគឺជាតំណាងរូបអង្គនៃព្រះផ្ទាល់ដែលយើងមើលមិនឃើញគាត់ជូនកិត្តិយសទៅព្រះយេស៊ូវគាត់ថ្វាយព្រះយេស៊ូវកិត្តិយសទៅព្រះយេស៊ូវពេញទំហឹងជាព្រះអាទិទេពកំពូលខ្ពស់ទាំងអស់ ក៏ប្រាំបងប្អូនស្គាល់គ្នាដែលថាអ្នកជឿព្រះណាឥឡូវនេះយើងដែលថាគ្រីស្ទៀនណាបើយើងគ្មានភាពបើយើងគ្មាននិស័យបើយើងគ្មានចំណឿហើយចំណេះគំនិតឌួងកែវយើងស្មោះត្រង់ថាព្រះយេស៊ូវគ្រីស្ទជាព្រះអង្គដ៏ខ្ពស់បំផុតហើយយើងគោរពលន់តួយើងគោរពថ្វាយបង្គំហើយយើងសុំទោសលន់តួយស្មោះត្រង់ព្រះអង្គតស៊ូមួយបងប្អូនអើយមិនសង្ឃឹមទេ มันสังคมเตมันบ้านโจลสังครุเตบ่าวพระองค์สังครุบ่าวพระองค์บ่าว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 บ
Swai tum ma bong phuon swai tum ma. Mạch prang vô ta puok ta vay tien ye te swai tum kon pa mo lobai hai. Bam chang te chruh mon ye ta pa te tiet. Reuh ma ko op chngui. Paen te chet. Lobos ta tum, lobos ta dol pe, lobos ta lo hai ot la vin chu chot ot mien pabak mien vetania te. Chamui khnia dai yeung chi palung da phang song kru ot mien pabak te reung thvai ngkum preh su thvai ngkum preh su ot pabak te hai ai leung ni kan ta chbas te tiet ta preh yesu chi neak na yeung pida preh su chi preh preh su chi kon preh preh su chi preh chi botra ta pa na bong bong hai ta praman phiek roy an khlia nang truong chi rup ong nei preh meum khoeng chi bœ riem chbong nei krup teang o nei preh ba mkaat mao amen ta tiet kho 16 7 8 9 phat la lut bat ot dang tha kho 15 nang chi kan lup chi betong chi krus chi sosor truong chi sosor kalau chi palung duong kaeu chi makot chi rup tu ong preh toal ot dang te meu praman dong ko dang dai nơi đó là bom đi bàn tay kho nó chỉ cầm nắp bịch muối cầm nắp muối nó nung ăn từ nay ăn cầm băng đại bẹ bằng hai ao từ cồn vòng đằng thế bằng bao nhiêu nó khơi cao cha muối bị kho muối là hốt đó kho đập buôn lúc sao vậy phô ban bằng hai chiếc đánh ông pi cái từ vô hay lúc sao vậy phô mình men tha bằng áp này vô bị đá tới ớt thế nào cốt mình mến bằng áp bằng tháo cốt mình mến tiên pre hoa bị đau ở mà cho on thế cứ cốt trong mà hai như đường mùi cứ pre Jesus Christ mình mến tôi tai thế cốt trong gì chăng chỉ muốn khi nữa đấy có mình mến thưa đó gặp bị ông lên sloppy á na có thưa từ chưa là lép là lọt thưa ở khối chung một pre on thế đối chứ này bằng bộ những anh tập lọt bị kho mùi mà vĩnh rồi được kho được bốn nhưng nó bằng hai cái chạy sai mùi nó muốn cho được kho được pram nốt kho được pram là lúc khi tập tè nuom yo sei pram introduction a pel sapada kroy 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 rohot to do thanksgiving or christmas yeung nang khoeng kho 15 kan de thom theng ai leu ni kon je ke sakrai pram antro dak siong ta pa nang te cha meu kho 1 teu pi kho 1 mao kho 1 hai yeung nang mo chot pen san pa san rohot dol sapada kroy kroy tiet bịa cốt chanh máu cốt sò sờ lưng đầm cao bẹt chẳng ngon đầm bay mà chụp bàn tay chụp mũi khi nào đấy cốt bàn bằng hai bằng hai sa bằng hai bộ Christian từng sa chủ đá Christian từng sa chân thái Christian ai đang thà Pri Jesus mình men tối tên à Pri Jesus mình on tên à bàn tay cốt nón nè cốt nón cốt bằng hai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  cốt kho đập lắm cốt bằng khoa bạn muốn đo được pram cốt ơi đã buôn kho muốn này hơi ơi xoam sen chặt nam của ngồi tới chư đọc buôn mà chul mình phải chung nó sọc mày đọc buôn chul mà phim chul cái khả mà có tham ấy có tha đòi nữ bà hà tây bà bà này tham ấy bà Giê-xu có đòi nhận nà có đòi khi nhóm có đòi chứ sở vẹt có đòi nhận nà có đòi cứ bao pi bà hà tây bà trong ơ bà này tham ấy chẳng bà này là bà chứ cầm bùl tì ơ bà này mà tì ơ bà này là bà chẳng thôm bà hà tây bà chất bà cô bà nông bà bà à thơ bà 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 thôm bạn nào mình em đã từng nói lúc sửa vẹp bộ cọt hàng bè lúc sửa vẹp bộ cọt thuyền một bè lúc sửa vẹp bộ cọt trăng một bè ok chẳng lo bàn tay cọt bằng hạt thạch nhom chân anh na cọt thằng lùng cọt chân là nhom chia sửa vẹp bộ ở nhom chia bộ chia sửa vẹp bè chia nếp bầm rau bè thằng này cọt bằng hạt na bàn tay bầm men bầm rau bè to lên na bầm rau bè tam rồi dẹt bè lằng thom cọt chia nếp bầm rau cọt bầm rau bè tam rồi dẹt mà nẹ nơi cặp đá này chứ spiên cứ bệnh Jesus Christ thế đấy có thoái giới lo bệnh vì bố bóng chì bóng chì bóng cầm bút có chì nẹ bóng ra bàn tay không nâng có bệnh chênh rương mùi cứ bệnh Jesus Christ nơi cặp đá nóm bóng bệnh Jesus Christ bệnh niêm bóng chênh mà hơi không nông rương nâng tiết có đòi xa bệnh nhân bảo xuất cả chơi với cả chát, bỏ phần miếng mà sốt, hai cốt, nẹt,
ឆ្លាតម្នាក់ដែលដើរតាមព្រះអង្គអ្នកបម្រើព្រះអង្គគាត់ក៏រសេមិនខុសដែរគាត់ថាខ្ញុំនេះជាសម្បត្តិខ្ញុំជាពលខ្ញុំជាពលជាបានជាសាវកសរសេរសម្បត្តិនេះទៅអ្នករាល់គ្នានោះតាមព្រះហឫទ័យព្រះអង្គខ្ញុំជាសាវកនៃព្រះគ្រីស្ទយេស៊ូវគាត់ជាសាវកនៃព្រះគ្រីស្ទយេស៊ូវតែតោះបងប្អូនណាខ្មែរថាយេស៊ូវគ្រីស្ទបកស្រាយបកប្រែខុសហើយខ្ញុំជាសាវកនៃព្រះគ្រីស្ទយេស៊ូវបាននេះថ្មីចឹងលោកគ្រូព្រះគ្រីស្ទយេស៊ូវនឹងគឺជាភាសាមួយសាសជូដាគេនិយាយគេមិនដែលប៉ាសូជិតពួកសាសជូដាពួកអ្នកជឿព្រះយេហូវ៉ាជាព្រះបិតាដ៏ធំខ្ពស់នោះគេជឿថាព្រះវរបិតាព្រះយេហូវ៉ាព្រះយ៉ាហ្វេនោះបានដាក់ទិសឲ្យព្រះអង្គចាក់ប្រេងតែងតាំងអ្នកបុគ្គលមួយរូបហៅថាម៉ាសាយាណាស់ជាណាស់ជាបកប្រែភាសាក្រិកថាគ្រីស្ទបកប្រែភាសាខ្មែរថាគ្រីស្ទឃើញទេតើតែព្រះអ្នកណាហើយដែលមកធ្វើការស្អីកំពូលសង្គ្រោះមនុស្សសង្គ្រោះសាសន៍យូដាតើតែអ្នកនោះព្រះយ៉ាហ្វេឲ្យចាក់ប្រេងតែងតាំងណាស់ជាមកធ្វើបានមកក្រៅពីមកជាអ្នកណាធ្វើអត់បានទេសូម្បីតែអ្នកបម្រើព្រះនោះត្រូវតែបម្រើមកជានឹងមុនសិនមកជានឹងគឺជាបុគ្គលមួយរូបតំណាងព្រះផ្ទាល់ចុះមកផែនដីដើម្បីនឹងសង្គ្រោះមនុស្សអញ្ចឹងបង្កប់ថាគាត់ជាសាវករបស់មកជាចាស់ស្វះអវិមិនហៅចាស់ស្វះណាចាស់ស្វះផ្សេងគាត់ថាជាសាវករបស់ព្រះគ្រីស្ទយេស៊ូវច្បាស់ណាស់បងប្អូនប៉ុន្តែខ្មែរយើងនឹងមានច្បាប់មិនទេយេស៊ូវគ្រីស្ទវិញហ្នឹងខ្ញុំចង់ទៅសួរអ្នកបកប្រែហ្នឹងប៉ុន្តែមិនសួរទេគាត់ទៅផ្ទះអស់ហើយបើទៅសួរគាត់ដេញវាយខ្ញុំទៀតនោះដល់ប្រហែលឆ្នាំមុននៅញូវយ៉កយើងទៅប្រជុំយើងប្រាប់ថានេះសាវកពេត្រុសមិនមែនថាព្រះយេស៊ូវស្លាប់សគត់ដោយសារបាបត្រង់ទេព្រះយេស៊ូវអត់មានបាបទេខុសហើយកន្លែងហ្នឹងលោកមួយនោះគាត់ខាងគណៈនិកាយមួយគាត់ចង់បើថាគាត់មានកំភ្លើងគាត់បាញ់ខ្ញុំហ្នឹងព្រោះគាត់ខ្សឹបខ្សៀវគាត់និយាយដើមគាត់ជេរខ្ញុំគាត់ជេរបងគាត់ជេរភាសាជេរភាសាជេរមិនមែនភាសាម្ល៉េះខ្ញុំទៅគ្រីស្ទាននេះប៉ាសឺជេរអញ្ចឹងឃើញគាត់បង្ហាញប្រាប់ថាគាត់ជាសាវករបស់ព្រះគ្រីស្ទព្រះគ្រីស្ទគឺជាអ្នកដែលព្រះវរបិតាចាក់ប្រេងតែងតាំងមកហើយគាត់ជូនកិត្តិយសទៅព្រះទាំងអស់បន្តទៅទៀតបន្តទៅទៀតចាំមើលចុះភាសាល្អមែនតើនឹងអានឹងគាត់បង្ហាប់ទេណាព្រោះថាមានពេលយើងរៀនម៉ាយុសមិនអស់ផងចូលមកខ២គាត់ថ្វាយសិរីល្អទៅព្រះវរបិតាប្រគុណនឹងសិរីសុខសាន្តមកពីព្រះវរបិតាឃើញទេខ២គាត់ថ្វាយស្រីល្អទៅព្រះបវរដាទៀតហើយឃើញទេគាត់ពីខ11ដល់ខ14គាត់ថ្វាយគាត់ជូនថ្វាយកិត្តិយសទៅព្រះបវរដាទាំងអស់ឃើញទេគាត់មិនឲ្យឆ្កងមិនឲ្យចពប់ខ3គាត់អរគុណដល់ព្រះបវរដាប៉ុន្តែគាត់ពេលហ្នឹងគាត់បញ្ចេញព្រះយេស៊ូវគ្រីស្ទមកទីទេឃើញទេបញ្ចេញព្រះយេស៊ូវគ្រីស្ទមកខ3បញ្ចេញមកទៀតហើយប៉ុន្តែនៅតែឲ្យកិត្តិយសខ3ឲ្យកិត្តិយសថ្វាយកិត្តិយសទៅព្រះវរដានៅដដែលឃើញទេបងប្អូនឃើញទេហើយខ4ព្រះ4គេដាក់គ្រីស្ទយេស៊ូវត្រូវល្អអរគុណឲ្យរឹកខ្លួនមួយខ5និយាយថាសង្ឃឹមយើងព្រះវរបិតារក្សាទុកឲ្យយើងខ6ថ្វាយសិរីល្អអរគុណដល់ព្រះវរបិតាពីប្រគុណខ6ណា6 6ឃើញនេះអរប្រគុណដល់ព្រះឃើញនេះ1 2 3 4 5អរគុណព្រះអរគុណព្រះកិត្តិយសទៅព្រះព្រះរហូតឃើញនេះបាទចូលដល់ខ10
ឃើញគាត់គឺកំណត់គាត់បញ្ញាគាត់ព្រមមានមកសុទ្ធដឹកនាំតកំអោយពួកអ្នកដែលនៅទន់នៅខ្ចីនៅឡើយចពុកទុកមែនតើទុកមែនតើថ្វាយសិរីរអស់ព្រះថ្វាយសិរីរអស់ព្រះកំអោយពួកនឹងចពុកខតដល់គឺស្អីគឺឲ្យយើងទាំងអស់គ្នាឲ្យស្គាល់ទីមួយឲ្យយើងដឹងគុណដល់ព្រះជាម្ចាស់ឲ្យយើងមានសិទ្ធចូលមកបង្កើតផល ហើយយើងស្គាល់ព្រះកាន់តែច្បាស់គាត់ចង់យើងគាត់ចង់គោលបំណងគាត់តាមព្រះមានបើសុតឲ្យយើងស្គាល់ព្រះព្រះជាអ្នកណាម្ល៉េះគាត់ឲ្យយើងស្គាល់ព្រះស្គាល់ព្រះហើយតិចគាត់ប្រាប់ថាព្រះហ្នឹងជាអ្នកណាព្រះជាប្រវត្តិវេលាព្រះជាប្រាប់ព្រះមានបើសុតគាត់នឹងបង្ហាញទៅសួរហ្នឹងប៉ុន្តែឥឡូវនៅតែព្រះនៅព្រះនៅឡើយចឹងណាគាត់ដល់បងប្អូនយើងបើសិនជាមកវិញមិនអីទេណាកំភៃខ្ញុំនឹងបញ្យល់បង្រៀនពី សាប្រាងទៅរហូតដូចខ្ញុំប្រាប់នឹងច្រើនទៀតឲ្យយល់ទាំងអស់ហើយមួយទៀតបើសិនជាវិញធម្មតាទីយើងវិញទៅពីដើមមកមានតោះអីតដែលទាំងហ្នឹងខ១២ខ១២គាត់ឲ្យគុណទៅណាគាត់អរគុណណាទៅព្រះវរបិតាឃើញណាអរគុណដល់ព្រះវរបិតាខ១២ អរគុណដល់ព្រះបវរវិទាគឺគេទយសព្រះបវរវិទាខ១៣គាត់អរគុណព្រះបវរវិទាទៀតគាត់ឲ្យថ្វាយតម្លៃដល់ព្រះបវរវិទាខ១៣ទ្រង់ពាក្យទ្រង់មាត់ចង់និយាយថាព្រះបវរវិទា ថ្វាយតម្លៃព្រះបវរវិទាព្រះអង្គប្រោះយើងបងប្រាច់បាបយើងបងឲ្យយើងមានសិទ្ធចូលនគរនគររបស់ព្រះយេស៊ូវគ្រីស្ទមិនប៉ុន្តែនគររបស់ព្រះយេស៊ូវគ្រីស្ទស្ងួនភ្នានៃព្រះបវរវិទាឃើញណានៅតែព្រះបវរវិទានៅតែព្រះបវរវិទាសៃកុំមកព្រះបវរវិទាបានន័យថាគាត់ថ្វាយសិរីល្អទៅព្រះបវរត្រឹមត្រូវណាស់ប៉ុន្តែបើបងប្អូនយើងស្ដាប់ឲ្យទាន់ណាស់តាំងពីខ១រហូតដល់ខ១៣បង សុំទោសសាវ៉ាប៉ូលព្រះមានបរិសុទ្ធបានសោកបានសៀតព្រះយេស៊ូវគ្រីស្ទព្រះយេស៊ូវគ្រីស្ទរហូតប្រាប់អត់ទាន់ចេញមកធំទេណាគាត់សៀតសៀតសៀតទេណា១៤យើងរកគ្នាបានស្អីប្រោះលោះក្នុងព្រះយេស៊ូវគ្រីស្ទចាប់ដើមណាក្នុងព្រះយេស៊ូវគ្រីស្ទគឺចេញតួព្រះយេស៊ូវគ្រីស្ទច្បាស់ទេណា ប៉ុន្តែក្នុងន័យហ្នឹងគេថាព្រះអង្គព្រះបវរវិទាទេអ្នកមេអ្នកធំអ្នកដឹកនាំមកប្រោះលោះយើងនោះនៅតែកិត្តិយសថ្វាយទៅព្រះបរិសុទ្ធឡើយប៉ុន្តែព្រះយេស៊ូវគ្រីស្ទចេញនាំតិចតិចណាចេញនាំតិចតិចស្រាប់តែដល់ខ១៤នោះបានអស់ចាព្រះយេស៊ូវគ្រីស្ទផ្ទាល់នោះឯង អ្នកផ្ដាច់បាបហើយឈាមអ្នកណាឈាមព្រះយេស៊ូវគ្រីស្ទណាឯងមែនទេបើណេថាឈាមព្រះយេស៊ូវគ្រីស្ទនឹងដែលផ្ដាច់បាបយើងបាននោះថ្លៃថ្លាបរិសុទ្ធនោះទាល់តែព្រះនោះគ្មានបាបសោះទាល់តែព្រះនោះស្មើនឹងព្រះផ្ទាល់ហ៎ចេញមែនតើណាប៉ុន្តែអ្នកខ្លះថាថ្លៃថ្លាបរិសុទ្ធមែនប៉ុន្តែមិនមែនបាយនេះថាអ្នកណាដែលថ្លៃថ្លាបរិសុទ្ធមានភាពជាព្រះទេគាត់ថាបរិសុទ្ធមែនអូខេចឹងក៏បានដែរ ខ្ញុំទទួលយល់ប្រុសណាពីខ១៩៩លឹបលោលឹបលោទេណាតែព្រះប្រវត្តិដើមនឹងច្បាស់ព្រះសុជិញតិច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 មកដល់ខ១៤កាន់តែជ្រៅមែនទែនស្រាប់តែចូលដល់ខ១៥ជាខ១ដែលខ្ញុំសន្យាបានជម្រាបប្រកាសអាងថាជាខ១ដែលជាប់នឹងពលឹងយើងបងប្អូនស្គួនភ្ញាដួងកែវទាំងអស់មិនត្រឹមតែថ្ងៃនេះទេរហូតដល់យប់នឹងផង បើចង់ក្តៅក៏ហើយខឹងអរសាតាំងជាស្ដេចយើងពីដើមជាឪពុកយើងពីដើមមកចូលមកវិញហ្នឹងវានាំគ្នាប្រពលអ្នកមកវិញចូលមកយើងសូមឲ្យខ១៥ព្រះយើងព្រះយេស៊ូវគ្រីស្ទជាតំណាងរូបអង្គទ្រង់ព្រះដែលយើងមើលមិនឃើញជារៀមច្បងដែលមានសិទ្ធិបិទរឹតបារមីខ្ពស់បំផុតដែលគង់ជាមួយយើងដែលនៅក្នុងយើងសូមឲ្យយើងឈ្នះអរសាតាំងដែលវានាំគ្នាប្រពលអ្នកមកចូលយើង កុំឲ្យអារាសាតាំងនឹងគ្នាវាប្រពលអ្នកមកចូលមកហើយសោយរាជយើងថ្ងៃហ្នឹងណាកុំឲ្យចេញពីឆើតទៅព្រៃបិសាចប្រពលចេញមកតាំងពីកតុងខៀវសក់កន្ទ្រឹងក្បាលកំហំកកអ្នកតាកំហំក
ដួងចិត្តហើយពលឹងចិត្ត
hơi sạch chiếm cầm nít kết sạch chiếm rụp cái khang kháu khang khăn khang khổng khổ xá bà đây bà buôn côn cháu bong bà ôn nhiệt mít cà lây riêng sốt cà lây ca nghiệt thớ hay ở vây vói không sống cúm xông ngoài bong bà ôn dương ruột nâu chia bần lứ chia côn bret đó thông bằng phót bret đại rụp tu ong bret vô bị đá để mơm khơi bret đại chìm mà chắc ngó xông ngoài bong bà ôn dương chia côn bret nụ ấy hơi đầm nang bret nụ chó đầm nang chó chênh tơ miên sức đại đầm nang bret nụ chó bạn tay tôi từ bên bọn bọn những trong tầm nang ả rạ xà tăng hay bờ bắp sạch chiêm bẩn lưng ẩm nuốt uất chuột bao nhiêu còn khi mà lưng khơi mày tê chứ mía ọp bẩn hai khi mà miên tài chun po nẹt đại thua tam nẹt đại mình thua tam nụ nẹt nâng nâng bị chăng nâng đẹp đẹp to lại đang ngó hái rồi đôi chân miên tài lâu chạy chỉ pi ai bọn bọn xôm xâm lại chập chập bạn tay con bọn mà xâm lại chân tay bọn mặt đất non bọn chân chun đôi tay miên po chập chập xôm xây lo cho miên lo trống amen mong barat bằng phôn ở cha để phim tu bỏ ăn đó đã miền nam này đã ngày nay nhóm số mọc quân bỏ ăn thấy số nhiều gặp chú lang nằm bay nằng thật than bị chậm được cam bị thi ngày tết này ở bỏ ăn mà cha thương không số mọc quân trung bị kẹt bị yếu bị sệt bị bể lề lề để trung ban bát tiền để thương không ban lư nó phim tu bỏ trung nó ngày nay để chỉ phim tu đã miền nam này phim tu đã bỏ sệt đại ban chạy chạy đo đuông cao tu bằng công được ở khnì đại chi mình miệt bà ở quân trung để trung ban ở sứt cầu ban lư bề mình tu nốt ngày này tu bằng công xôm ở quân trung tu bằng công xôm lần tu xôm tu nằm bờ khó chôm để tu bằng công miền chấm bùa trung chấm bùa bằng bà ôn vây vây đại mình gặp hà tây ở trung xôm bề chấm cha ở tu hay bằng hạt bằng riêng cái prai côn bằng pha bằng prai côn ở bàn bò sọt được chỉ trong bàn hao côn chỉ bò sọt tu bằng công sống bằng trong tu bằng công sống đa tam trong chiến địch tu bằng công sống ở côn trong